Now,
Bay vào một tụ của mũi bay. Thank you.
ខាងឌូកបាន8ឯងបងខាងស្មាតឡាអង្គរៈទៅបាន3ឯងI'm going to go to the hospital.
វិញចឹងស៊ីមិនវិញចោះមកអបអបមូមូចឹងមកវិញពង115ពង115ពង1ខាងពង1ពង11ពង ខាងរា5គេបានមកលេង1ពង15អូ1នេះវិរតបាយលឹកយ៉ាចាញ់បាយលឹកមកបាយ3ម៉ោងតាមពីម៉ាយនេះដាក់ខាងណាបាក់សេវខ្ញុំមិនបានដល់មកបាន
ីវាយចេញពីខាងនេះបាទបាយក្រាក់ពីលើក្រំជុំហើយកុំយឺតបាទឥឡូវស្មីបាយចេញពីខាងតទៀតវាអាចនឹងណាស់ពីខាងខ្លៅប្រគួតជើងមកជើងបាទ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 ចេញមកវាបានចិត្តខ្លាំងមានរាយអត់ផងហ្នឹងបាទមានរាយអត់ផងហ្នឹងមើលអត់ទេបងមកមែនលេខ